ជាដំបូងសូមគោរពលោកសីសាជាទីគោរពនិងមិត្តភក្តិទាំងអស់គ្នាជាតិនិងសូមសួស្តីអ្នកទាំងអស់គ្នាដែលជាមិត្តភក្តិរួមថ្នាក់ហើយក៏សូមអរគុណដល់សមាជិកក្រុមទាំងអស់ដែលពួកគាត់ខំប្រឹងក្នុងការធ្វើប្រជែងនេះទូហាត់នៅឬក៏ប្របាទចេញលទ្ធផលមិនក៏ពួកយើងទទួលយកចាស់ចាំចូលក្នុងកោតិតោះពយល់ពីកោតវិញមកI'm not a...
phố chi phí đại dương, đặc biệt là những chỗ ở trong phố, hay là